មិនទាន់ឡើងសង្វៀនផងអត្តពលតេសុញេធ្វើឲ្យឆាកមីកូស្មូ2026ក៏ក្រើកខ្លាំងជាមួយនឹងកំណត់ត្រា view រាប់លានគ្រាន់តែកម្មវិធីប្រកួតសម្រស់លំដាប់ថ្នាក់អន្តរជាតិមីកូស្មូ2026មិនទាន់ទាំងបានពន្លឺគោះចុងបើកឆាកប្រកួតជាផ្លូវការស្រួលបួតផងកម្ដៅនៃកម្មវិធីកាន់តែឡើងដល់កម្រិតកំពូលបាត់ទៅហើយដោយសារតែវត្តមានដ៏លេចធ្លោរបស់ម្ចាស់មកុដមីកូស្មូមីយ៉ាន់ម៉ា2026កញ្ញាតេស៊ូញេដែលកំពុងអង្រន់បេះដូងអ្នកគាំទ្រទូទាំងពិភពលោកអ្វីដែលធ្វើឲ្យមហាជននិងអ្នកតាមដានវិស័យបវរកញ្ញាស្ទើរតែមិនគួរឲ្យជឿនោះគឺត្រឹមរយៈពេលខ្លីសោះវីដេអូរបស់តេស៊ូញេនិងរូបភាពទទួលបានចំនួនអ្នកទស្សនារាប់លានដងឯណោះបើធៀបជាមួយនឹងបវរកញ្ញាមកពីបណ្ដាប្រទេសផ្សេងៗកញ្ញាតេស៊ូញេហាក់កំពុងបោះជំហានដាច់គេនិងក្តោបក្តាប់ប្រជាប្រិយភាពយ៉ាងសន្ធឹកសន្ធាប់ព្រមទាំងក្លាយជាប្រធានបទក្តៅកគុកលើបណ្ដាញសង្គមជារៀងរាល់ថ្ងៃភាពជោគជ័យនិងការទទួលបានការចាប់អារម្មណ៍ភ្លុកទឹកភ្លុកដីនេះមិនមែនជារឿងចៃដន្យឡើយតេស៊ូញេត្រូវបានគេចាត់ទុកថាជាបវរកញ្ញាវ័យក្មេងមួយរូបដែលពោរពេញទៅដោយភាពជាម្ចាស់ក្សត្រីពិតប្រាកដនាងមិនត្រឹមតែមានរូបសម្រស់ស្រស់ស្រភាទាក់ទាញប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានភាពវៃឆ្លាតទេពកោសល្យសមត្ថភាពលេចធ្លោចំណេះដឹងទូលំទូលាយនិងជំនាញប្រើប្រាស់ភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញដែលនេះហើយគឺជាអាវុធដ៏មុតស្រួចបំផុតក្នុងការប្រកួតនៅឆាកអន្តរជាតិកាន់តែអស្ចារ្យជាងនេះទៅទៀតទោះបីជាការប្រកួតទៅតែចាប់ផ្ដើមកម្ដៅសាច់ដុំក្តីប៉ុន្តែបណ្ដាទំព័រ Facebook វិភាគវិស័យបវរកញ្ញាធំធំលំដាប់អន្តរជាតិជាច្រើនបាននាំគ្នាទូទាយនិងដាក់ក្តីសង្ឃឹមរួចបាត់ទៅហើយថានាងគឺជាបេក្ខភាពដ៏មានសក្តានុពលបំផុតអាចឆក់យកមកុដកំពូលមីកូស្មូ2026បានថែមទៀតផងទោះជាយ៉ាងណាក្នុងព្រឹត្តិការណ៍ប្រកាសបើកការប្រកួតមីកូស្មូ2026ថ្មីថ្មីនេះគឺពិតជាធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរព្រោះការបង្ហាញខ្លួនរបស់បវរកញ្ញាមកពីបណ្ដាប្រទេសផ្សេងៗសិតសឹងតែមិនធម្មតាបេក្ខភាពម្នាក់ម្នាក់សិតតែបានត្រៀមខ្លួនរួចជាស្រេចទាំងរូបសម្រស់ចំណេះដឹងដែលធ្វើឲ្យសង្វៀនមីកូស្មូឆ្នាំនេះក្លាយជាសមរភូមិប្រកួតប្រជែងដ៏ក្តៅគគុកនិងរំភើបញាប់ញ័រជាទីបំផុតតើកញ្ញាតេស៊ូញេអាចរក្សាសន្ទុះនៃការគ្រប់គ្រងដ៏មហាសាលនេះចាប់ពីពេលនេះរហូតដល់ថ្ងៃចូលរួមប្រកួតនឹងវគ្គផ្ដាច់ព្រាត់អាចនាំយកមកុដប្រវត្តិសាស្ត្រជូនប្រទេសខ្លួនបានដែរឬយ៉ាងណាយើងមានតែរងចាំទស្សនានៃការប្រកួតដ៏អស្ចារ្យនេះទាំងអស់គ្នានាពេលខាងមុខនេះ។